ជំរាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំបាទអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំសូមនិយាយអំពី Poco F1 បាទអញ្ចឹងខ្ញុំបានលក់ OnePlus 5ខ្ញុំហើយខ្ញុំនឹងបំរុងទិញទូរស័ព្ទមួយដើម្បីយកមក review ជូនបងប្អូនទាំងអស់គ្នាបាទអញ្ចឹងទូរស័ព្ទនោះប្រហែលជាខ្ញុំទិញទៅហើយខ្ញុំលក់ជូនអ្នកទាំងអស់គ្នាវិញផងដែរបើសិនជាបងប្អូនចាប់អារម្មណ៍អីបាទអញ្ចឹងខ្ញុំរំពឹងថាខ្ញុំនឹងទិញប្រហែលជា Mi A2 ឬក៏ Oppo F9 ឬក៏ Asus Zenfone 5អីចឹងទៅបាទប៉ុន្តែពេលនេះដោយសារតែខ្ញុំឃើញបាទ Xiaomi បានប្រកាសទូរស័ព្ទថ្មីមួយបាទដែលមានឈ្មោះ brand name Poco F1 បាទប៉ុន្តែមាន Snapdragon 845បាទកប់មែនទែនបងប្អូនមានទាំង liquid cooling system ទៀតផងបាទមានទាំង quick charge 3.0 មានទាំង 4000 mAh បាទអញ្ចឹងខ្ញុំគិតថាអត់មានអ្វីល្អជាងនេះទេណាបាទវាជា flagship killer នៅក្នុងឆ្នាំ2018នេះបាទវាល្អជាង OnePlus 6ទៅទៀតបាទនិយាយពីតម្លៃរបស់វានឹងគឺត្រឹម$300តែប៉ុណ្ណោះចំពោះស៊េរី 6GB ណាហើយជាមួយ memory ក្នុងម៉ាស៊ីន 64GB បាទមានទាំង memory មានទាំង runtime memory ទៀតមានទាំង stereo speaker ទៀតបាទអញ្ចឹងខ្លាំងមែនទែនខ្លាំងកប់តែម្ដងចំពោះកម្លាំងម៉ាស៊ីនវានៅក្នុងឆ្នាំ2018នេះបាទ4000 mAh ចំពោះកម្លាំងថ្មរបស់វាបាទ liquid cooling system ល្អជាង OnePlus 6 stereo speaker ល្អជាង OnePlus 6 headphone jack អូខេមានដូចគ្នា add memory ថែមបានល្អជាង OnePlus 6ទៅទៀតបាទអញ្ចឹងតម្លៃត្រឹមតែ$300តែប៉ុណ្ណោះ My God គេហៅថា mind blowing តែម្ដងអាហ្នឹងអត់មានទូរស័ព្ទអីល្អជាងហ្នឹងទេបងប្អូនណាបាទទោះបីបងប្អូនធៀបជាមួយនឹងអីគេ Nova 3ក៏ដោយក៏ Nova 3កម្លាំងម៉ាស៊ីន current 970នេះក៏មិនទាន់ដល់ Snapdragon 845នេះដែរបាទអញ្ចឹងខ្ញុំគិតថាវាអត់មានអីល្អជាង Poco F1 នេះទេអញ្ចឹងសូមបងប្អូនរងចាំជាមួយខ្ញុំនឹងធ្វើការទិញវាយកមកប្រើតែម្ដងបាទហើយទិញហើយមិនមែនយកមកប្រើទេទិញយកមក review ហើយខ្ញុំនឹងដាក់លក់ជូនបងប្អូនទាំងអស់គ្នាបាទបងប្អូនជួយគាំទ្រខ្ញុំផងបាទអញ្ចឹងទិញពីខ្ញុំទៅបាទខ្ញុំបានលុយមកវិញខ្ញុំទិញរបស់ថ្មីយកមក review ជូនទៀតបាទព្រោះអីយើងដោយសារខ្ញុំអត់មានអ្នក support ដោយសារខ្ញុំអត់មានអ្នកជ្រោមជ្រែងអញ្ចឹងខ្ញុំអត់មានលទ្ធភាពទិញទូរស័ព្ទទេណាបាទអញ្ចឹងមានបងប្អូនមួយចំនួនគាត់ថាបងឯងចង់ review អញ្ចឹងទល់តែទិញទូរស័ព្ទបាទអញ្ចឹងចង់ប្រាប់បងប្អូនថាខ្ញុំចង់ណាស់បាទខ្ញុំចង់មានរបស់បង្ហាញណាស់បងប្អូនបាទខ្ញុំពិតជាចង់មែនណាតែដោយសារយើងអត់មានលុយបាទអញ្ចឹងយើងមានតែវិធីសាស្ត្រធ្វើអញ្ចឹងបាទយើងមានតែនិយាយពី spec យើងមានតែនិយាយពីព័ត៌មានរបស់ទូរស័ព្ទអញ្ចឹងទេណាគេក៏មិនដែលចំណាយលុយទាំងដុលអញ្ចឹងដែរបងប្អូនបាទអត់ដែលចំណាយលុយទាំងដុលទិញទូរស័ព្ទហើយយកមកបង្ហាញជូនអញ្ចឹងទេបាទគេអត់ដែលធ្វើអញ្ចឹងទេណាបាទអញ្ចឹងគេមានតែរកអ្នក support បាទរកអ្នកគ្រប់គ្រងនៅពីក្រោយបាទអញ្ចឹងទៅកាលណាគេមានរបស់អ្វីថ្មីមួយបាទគេឲ្យយើងតែម្ដងគេយកឲ្យយើង review ណាមិនមែនឲ្យយើងប្រើទេអូខេអញ្ចឹងសង្ឃឹមតែអ្នកទាំងអស់គ្នាយល់ថាហេតុអ្វីបានជាខ្ញុំអត់មានទូរស័ព្ទបង្ហាញនឹងគេណាហើយសង្ឃឹមថាអ្នកទាំងអស់គ្នានឹងរងចាំវីដេអូជាមួយនឹង Poco F1 របស់ខ្ញុំនៅរយៈពេលខ្លីៗខាងមុខនេះបាទអញ្ចឹងពេលនេះគិតជម្រាបលាអ្នកទាំងអស់គ្នាប៉ុណ្ណឹងសិនបាយបាយ